ហ៊ុនលីស៊ីម៉ង់បាខេស៊ីមិនបានរងការចាប់ថាគឺគ្មានច្បាប់និងកំពុងតែបង្ហូរកាកសំណល់មានសារជាតិគីមីចូលបឹងប្រៃតុបបាទក្រមមន្ត្រីក៏ដូចជាប្រជាពលរដ្ឋបានចាប់ប្រកាន់ក្រុមហ៊ុនលីស៊ីម៉ង់ខេស៊ីមិនដែលមានទីតាំងនៅខាងមុខវត្តជូតញៀនបាទហើយវត្តក្រោមស្ថិតនៅក្នុងភូមិលេខ1សង្កាត់លេខ3ក្រុងព្រះសីហនុថាបានធ្វើសកម្មភាពដោយគ្មានច្បាប់និងបានបង្ហូរកាកសំណល់ដែលមានសារជាតិគីមីចូលទៅក្នុងបឹងប្រៃតុបដែលជាអាងស្តុកទឹកស្អាតសម្រាប់ការប្រើប្រាស់នៅក្នុងក្រុងព្រះសីហនុលោកប្រាក់ប្រកាសដែលជាប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តព្រះសីហនុបានប្រាប់ឲ្យដឹងថាក្រុមហ៊ុនលីស៊ីម៉ង់ខេស៊ីមិនគឺមិនទាន់មានច្បាប់អនុញ្ញាតត្រឹមត្រូវឡើយទេពីព្រោះរាល់ការអនុញ្ញាតច្បាប់វាពាក់ព័ន្ធទៅនឹងមន្ទីររបស់លោកដើម្បីពិនិត្យនិងសម្រេចប៉ុន្តែសម្រាប់ក្រុមហ៊ុនមួយនេះគឺចាប់តាំងពីដំណើរការអាជីវកម្មរបស់ខ្លួនមកមិនដែលបានធ្វើការតាក់ទងជាមួយមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តដើម្បីសុំច្បាប់អនុញ្ញាតឬក៏ធ្វើកិច្ចសន្យាមិនបង្ហូរកាកសំណល់ទៅក្នុងបឹងដោយដែលមានចែងនៅក្នុងសរជណលេខ498បើចុះថ្ងៃទី11ខែសីហាឆ្នាំ2012របស់រដ្ឋាភិបាលនោះឡើយយោងតាមសេចក្តីរាយការណ៍បានដឹងថាក្រុមហ៊ុនលីស៊ីម៉ង់របស់ក្រុមហ៊ុនខេស៊ីមិននេះគឺបានយកនៅកាកសំណល់ធ្យូងថ្មពីរោងចក្រអគ្គិសនីដាវដែលធ្យូងថ្មមកកែច្នៃធ្វើជាស៊ីម៉ង់អររយៈពេលជាង1ឆ្នាំមកហើយដោយកាកសំណល់សេសសល់ចុងក្រោយបំផុតដែលគេជឿថាមានផ្ទុកនៅសារធាតុគីមីទៅចោលយ៉ាងអនាធិបតេយ្យនៅមហោចូលទៅក្នុងបឹងប្រៃតុបដែលគេហាក់មិនដែលឃើញអាជ្ញាធរនិងមន្ត្រីជំនាញមានវិធានការទប់ស្កាត់ឡើយក៏ប៉ុន្តែបើទោះបីជាដូច្នេះក្តីលោកប្រាក់ប្រកាសបានបញ្ជាក់ថាលោកនឹងដឹកនាំមន្ត្រីជំនាញចុះទៅពិនិត្យជាក់ស្ដែងទីតាំងក្រុមហ៊ុនខាងលើរួចដើម្បីស្នើសុំគោលការណ៍បិទការដ្ឋាននេះទាំងស្រុងតែម្ដងលោកថាទោះបីជាក្រុមហ៊ុនសុំច្បាប់អនុញ្ញាតក៏លោកមិនអោយដែរដោយសារតែទីតាំងក្រុមហ៊ុននេះគឺនៅជិតនឹងបឹងប្រៃតុបពេកដែលជាអាងស្តុកទឹកស្អាតបាទ